មនុស្សពេលក្រគឺគ្មានទេមិត្តភក្តិគេមិនអើពើនឹងអ្នកគឺក្រាន់បើហើយកំថាឡើយមិត្តភក្តិសូមបីតែសាច់ញាតិក៏គេមិនចង់រាប់រោផងទោះបីជាសាច់ឈាមបងប្អូនបង្កើត